ជំរាបសួរក៏សួស្តីដល់ពុកម៉ែបងប្អូនយុវវ័យដែលនិស័យបងត្រីហ៎នេះចង់អឺត្រូវការទិញត្រីឲ្យស្ពិនមួយអឺ7ខាំ8ខាំ1គីឡូអីនេះchat ចូល page បាទនេះទៅឆ្លាំងត្រីតណែលអីមាននេះនេះបាទចង់ដឹងទីតាំងបងអី chat ចូល page មកខ្ញុំនាំទៅបងនេះទៅឆ្លាំងមកនេះចង់តណែលក៏បានអីក៏បានអូធំធំណាស់បងប្អូនអើយមួយកន្លះគីឡូអីហ្នឹងនេះកពតកពតក៏មានកពតនេះបាទអានេះមើលអ្នកអ្នកទិញបាទនេះមុខអ្នកទិញធ្វើត្រីធ្វើអីអូ អត់ដល់ចេញកាមេរ៉ាឲ្យលោកនេតិផង នេះបាទពុកម៉ែបងប្អូននេះមើលហើយទិញទិញត្រីទិញអីចឹងណានេះមួយត្រីអូពញ្ជាក់ទីចំណែលទីឆ្លាំងកូនត្រីអត់បាទចង់ទិញអីតម្លាក់លេខ chat ចូល page បាទអត់មានដឹកឲ្យដល់កន្លែងបាទត្រីធម្មជាតិត្រីបងអត់មានផ្លាសេណាទិញបងមកថ្មីថ្មីតតដៃហ្មងណា ដឹកឲ្យដល់កន្លែង នេះគាត់សំបីត្រីតណែលមហមហបឡើយនេះឃើញនេះនៅរស់ល្វើកល្វើកនេះហើយទីរោះនេះទីរោះនេះទីរោះប្រុសនោះណានេះបាទទីរោះ មួយកន្លះគីឡូមួយពីរបីខាំ7 8ខាំអីហ្នឹងទៅគ្រប់វិញអរគុណច្រើនបាទជំរាបលា កៅឡើងកោះឡើងកោះឡើងប៉ានេះ